សក់ បើផ្លេចបបក្លោចពាក់អាស្បែកជើងនេះបើពាក់អា សៅ នោះ សៅយកទៅនេះនំមកបងប្អូនយកទៅហើយមានប៉ុនទេកាន់តមូលមូលដាក់បានយកដាក់ ថ្ងៃនេះមកថត review ប្រាប់បងប្អូនពីមុខរបរប្រចាំតកូលរបស់គ្រួសារខ្ញុំចានេះគឺជាម៉ាស៊ីនរោយនំណាចានេះគឺជាម៉ាស៊ីនរោយនំណាម៉ាស៊ីនរោយនំម៉ាស៊ីនរោយអានេះម៉ាស៊ីនរោយបងប្អូនអញ្ចឹងចាំមើលខ្ញុំនាំទៅបង្ហាញឲ្យដឹងថាតើរបៀបធ្វើនំបញ្ចុកយើងត្រូវមានសម្ភារៈអ្វីខ្លះហើយសម្ភារៈនីមួយៗគេធ្វើដើម្បីអ្វី អានេះគេហៅថាតបាកិនតបាកិនម្សៅបងប្អូនអានេះមុននឹងយើងបានយកម្សៅយកកមកកិនគឺយើងធ្វើការត្រាំវាសិនបានយើងយកមកកិនបានយើងយកមកកិនវាឲ្យបានចេញជាម្សៅមកនៅពេលដែលយើងកិនចេញជាម្សៅហើយយើងយកមកសកត់អញ្ចឹងយើងយកមកសកត់វាឲ្យស្រស់ទឹកមកហើយយើងមូលវាមូលវាឲ្យមូលដើម្បីយើងដាក់សកត់ឲ្យវាស្រស់ទឹកកាន់តែបានល្អយើងមូលវា នេះគឺជាម៉ាស៊ីនដែលយើងធ្វើការបញ្ឆេះដើម្បីយើងបញ្ជាតាក់នេះវាទៅដើម្បីឲ្យយើងតាក់ខ្សែពៀនដើម្បីកិនឲ្យចេញជាម្សៅហើយក៏យើងតាក់ខ្សែពៀនបន្តមកពេលយើងស្ងោរយើងអីរួចគឺយើងយកមកបោកចេះបោកជានេះបងប្អូនយើងបោកយើងយកមកបោកយើងយកមកបោកឲ្យវាល្មួតចូលគ្នារួចបានយើងអាចយកទៅប៉នឬក៏លុញដាក់នៅក្នុង ប៉ែនរបស់យើងរោយចេញជាសរសៃនំណាបងប្អូនអញ្ចឹងពីដំណាក់កាលមួយទៅដំណាក់កាលមួយគឺមានច្រើនដំណាក់កាលបងប្អូនមុនបងយើងត្រូវកិនម្សៅយើងមុនបងយើងត្រាំកត្រាំកមកយើងលាងឬយើងយកមកកិនម្សៅកិនចេញជាម្សៅហើយយើងយកវាទៅសកត់ដើម្បីឲ្យវាស្រស់ទឹកលុញចេញជាក្បៅបន្ទាប់យើងលុញវាមូលស្រស់ទឹកអីហើយយើងមើលថាវារឹងហើយគឺយើងត្រូវយកវាទៅស្ងោរ ស្ងោរនោះយើងត្រូវស្ងោរកំណត់នាទីវាបងប្អូនតាមជាក់ស្ដែងក្បៅតាមជាក់ស្ដែងក្បៅថាក្បៅតូចឬក៏ក្បៅធំបើក្បៅធំយើងដាក់រៀងស្ងោររៀងយូរអាច1ម៉ោងឬក៏លើស1ម៉ោងចឹងតែបើក្បៅទូចយើងអាចស្ងោរត្រឹម40នាទីឬក៏50នាទីឯងបងប្អូនដែលយើងស្ងោរហើយបានអញ្ចឹងចានេះគឺជាកន្លែងស្ងោរហើយឆ្នាំងហ្នឹងឆ្នាំងហ្នឹងគឺឆ្នាំងស្ងោរនំរយនំហ្នឹងបន្ទាប់ពីយើងស្ងោររួចយើងយកទៅបោកបោក បោកឲ្យចូលគ្នាមកបានយើងយកមកមូលវាដាក់ប៉ែនដាក់អីចឹងទៅយើងរោយវានេះហើយម៉ាស៊ីនរោយនេះអានេះម៉ាស៊ីនរោយគេហៅថាម៉ាស៊ីនរោយនំបញ្ចុកព្រោះពីមុននោះមិនមែនរោយនឹងម៉ាស៊ីនហ្នឹងទេគឺជីយើងដាក់ប៉ែនបានជីឡើងអង្គុយពីលើតែឥឡូវអត់ទេឥឡូវគ្រាន់តែដាក់ម្សៅមកចូលប៉ែនមកយើងកាច់ទៅអានេះមកគឺវាស្កាត់ auto វាចេញជាសរសៃនំមកបងប្អូនចឹងឥឡូវស្រួលទេអត់ដូចមុនទេអត់ចាប់ដូចមុនទេម្ដាយខ្ញុំគាត់កំពុងតែដួសបបកឲ្យជ្រុក អាគ្មានតន័យទេបងប្អូនអើយមុខរបរនំបញ្ចុកនេះគឺថាហត់ឲ្យរវល់ប៉ុន្តែលុយវិញក៏ចាយស្រួលដែរហត់មែនប៉ុន្តែលុយចាយស្រួលអត់ភ័យរឿងលុយចាយទេគាត់ថាហត់ដេកអត់បានគ្រប់គ្រាន់បានទេត្រូវក្រោកពីយប់ពីយប់ណាធ្វើដេកអត់បានដល់យប់ទេបងប្អូនអើយនេះហើយគឺជាជីវិតអ្នកធ្វើនំបញ្ចុកមកបងប្អូនមានតែប៉ុណ្ណឹងអរគុណ។